ាត់មិនដែរខ្ញុំគិតថាគាត់ច្បាស់ជាពេញចិត្តនេះទុកជូនគាត់មានរឿងអីហ្នឹងមិនដឹងជាស្អីទេចូលគ្នាខ្ញុំបងមកដល់ហើយអូនថាទៅទទួលបងឥឡូវនេះឈប់សិនបងជឿចុះជឿចុះចិត្តអូនស្មោះចំពោះបងអូនស្នេហ៍តែបងម្នាក់គត់ជឿអូនចុះអូនអត់ក្បត់បងទេអរគុណបងជឿអូនពេលបងឃ្លាតទៅអូនទុកមងសៅរួននៅសានសំវិញទឹកភ្នែកហូរគ្មានជុំយប់ព្រឹកនឹករលឹងនោះល្អមានតែរូបបងពេញបេះដូងបងដឹងទេថាអូនកើតទុក្ខរីងរៃចាំរត់ទៅកន្លងបងវិលមករកស្រីគិតថាអូនមានថ្មីតាមការពិតគេជាមិត្តឥតបំភ្លៃពងទ្រូងអូនមកចង់បើសិនប្រសង្ស័យដួងចិត្តពិតអូនស្នើតែប្រទឡៃប្រដិនចេញពីចិត្តស្រីរឿងសារពីបរិសុទ្ធទុកជូនចរណៃទោះមានគេថាអូនរាល់ថ្ងៃតែមិនអាចជំនួសប្រទឡៃអូនស្នេហ៍តែពីស្រីពេញហឫទ័យវិលមករកស្រីគិតថាអូនមានថ្មីតាមការប៉ិនគេជាមិត្តឥតបំភ្លៃពងទ្រូងអូនមកចង់បើសិនប្រសង្ស័យដួងចិត្តប៉ិនអូនស្នើតែប្រទឡៃពងទ្រូងអូនមកចង់បើសិនប្រសង្ស័យដួងចិត្តប៉ិនអូនស្នើតែប្រទឡៃ